ចាស់ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទាំងនឹងបច្ចេកវិទ្យារបស់ប្រទេសឥណ្ឌាវិញនោះគឺនៅថ្ងៃសុក្រសប្តាហ៍នេះឥណ្ឌាបានបង្ហោះនៅក្របរ៉ុកកែតដើម្បីបញ្ជូនរ៉ូបូតទៅកាន់ភពព្រះច័ន្ទដោយមានគម្រោងចុះចតនៅក្នុងភាគខាងត្បូងនៃតំបន់ប៉ូលរបស់ភពព្រះច័ន្ទហើយបើសិនជាបេសកកម្មនេះបានជោគជ័យនោះនៅប្រទេសឥណ្ឌានឹងក្លាយទៅជាប្រទេសទី4ដែលមានយានរ៉ូបូតចុះចតនៅភពព្រះច័ន្ទបន្ទាប់ពីសហរដ្ឋអាមេរិករុស្ស៊ីនិងប្រទេសចិននេះបើតាមការជីមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅរសៀលថ្ងៃសុក្រសប្តាហ៍នេះទីភ្នាក់ងារអវកាសឥណ្ឌាដែលហៅកាត់ថា ISRO បានបាញ់បង្ហោះរកែតអវកាសមួយដែលនឹងបញ្ជូនយានរ៉ូបូតឲ្យទៅព្យាយាមចុះចតនៅលើតំបន់ប៉ូលខាងត្បូងនៃផ្ទៃព្រះច័ន្ទនេះបើតាមការជីមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី14ខែកក្កដាឆ្នាំ2023រកែតអវកាសខាងលើ LVM3ត្រូវបានបញ្ចេញពីមូលដ្ឋានបង្ហោះយានអវកាសដែលស្ថិតនៅក្នុងរដ្ឋ Andhra Pradesh ភាគខាងត្បូងនៃប្រទេសឥណ្ឌាបេសកកម្មដែលមានឈ្មោះថា Chandrayaan 3នឹងមើលឃើញមានការដាក់ពង្រាយយានចុះចតហើយយានអាចចល័តបាននៅលើតំបន់ក្បែរប៉ូលខាងត្បូងនៃព្រះច័ន្ទនៅក្នុងថ្ងៃទី23ខែសីហាខាងមុខនេះគណមតលបច្ចុប្បន្ននេះមានតែសហរដ្ឋអាមេរិកអតីតសហភាពសូវៀតនិងចិនប៉ុណ្ណោះដែលបាននាំយានរ៉ូបូតទៅចុះចតនៅទីព្រះច័ន្ទដោយជោគជ័យប៉ុន្តែមិនធ្លាប់មានយានទៅចុះនៅតំបន់ប៉ូលខាងត្បូងព្រះច័ន្ទនៅឡើយទេគូបញ្ជាក់ថាបេសកកម្ម Chandrayaan 3រួមមានយាន Lander កម្ពស់2ម៉ែត្រ1គ្រឿងដែលត្រូវបានចល័តឲ្យអាចបញ្ចេញយាន Rover 1គ្រឿងទៀតឲ្យបន់នៅផ្ទៃព្រះច័ន្ទយាន Rover នោះត្រូវបានគេរំពឹងថានឹងអាចធ្វើប្រតិបត្តិការបានរយៈពេលប្រហែល2សប្តាហ៍ដើម្បីអនុវត្តការងារពិសោធន៍ផ្សេងផ្សេងដោយឡែកការពីអំឡុងបេសកកម្ម Chandrayaan 2 India បានទទួលជោគជ័យក្នុងការដាក់ពង្រាយយានផ្កាយរណបទៅកាន់កន្លងក្បែរឋានព្រះច័ន្ទប៉ុន្តែយាន Lander និង Rover នៃបេសកកម្មនោះបានធ្លាក់ខូចក្រោយធ្លាក់ទៅបុកលើផ្ទៃព្រះច័ន្ទពេញទំហឹង